បងបងដែលឃើញក្តាន់កូនកាត់អូតកវែងអត់ដោយនេះគឺជាសត្វក្តាន់ប៉ុន្តែវាមានកវែងជើងវែងដូចជាសត្វអូតកវែងអញ្ចឹងដោយសត្វមួយនេះវាគឺជាក្តាន់មួយប្រភេទដែលសម្បូរមានបំផុតនៅភាគខាងជើងនៃទ្វីបអាហ្វ្រិកហើយឈ្មោះរបស់វាគឺ Gerenuk ជាភាសាសូម៉ាលីប្រែមកថាកអូតកវែងនឹងឯងដោយក្តាន់មួយប្រភេទនេះរូបរាងលក្ខណៈរបស់វាគឺខុសពីក្តាន់ទូទៅឆ្ងាយមែនទែនវាមានកម្ពស់ជាមធ្យមចាប់ពី80ទៅ105សង់ទីម៉ែត្រទម្ងន់ជាមធ្យមចាប់ពី18ទៅ52គីឡូក្រាមវាមានស្បែកក្រាស់រោមរលោងចំនួន២ពណ៌ផ្នែកខាងលើគឺមានពណ៌រឿងថ្នោតចាស់ចំណែកត្រឹមឆ្អឹងជំនីចុះមកក្រោមគឺមានពណ៌រឿងថ្នោតស្រាលហេតុឈ្មោះគឺមានស្នែងរីឯស្នែងរបស់វាប្រវែងជាមធ្យមចាប់ពី25ទៅ45សង់ទីម៉ែត្រចំណុចដ៏គួរឲ្យទាក់ទាញនិងធ្វើឲ្យវាត្រូវបានគេស្គាល់ច្រើនជាងក្តាន់ទូទៅនោះគឺរូបរាងដ៏ចម្លែករបស់វានឹងឯងដោយ Gerenuk គឺមានកវែងដូចជាសត្វអូតកវែងហើយជើងដៃកវែងមិនចាញ់គ្នានោះដែរ Gerenuk គឺជាសត្វដែលស្វែងរកចំណីចិញ្ចឹមជីវិតនៅពេលថ្ងៃប៉ុន្តែនៅពេលថ្ងៃត្រង់មេឃក្តៅខ្លាំងគឺវាមិនធ្វើសកម្មភាពនោះទេដោយវានាំគ្នាទៅជ្រកនៅក្រោមម្លប់ពេលថ្ងៃរសៀលបន្តិចទើបស្វែងរកចំណីបន្តទៀតហើយមីងីគឺចំណាយពេលស្វែងរកចំណីយូរជាងអាឈ្មោលវាស៊ីច្រើនដូចជាអូនអូនខ្លះអញ្ចឹងចិត្តចង់ស្គមប៉ុន្តែមាត់វិញបូមិនឈប់នៅពេលដែលមេឃភ្លៀងធ្លាក់គឺវាចូលចិត្តទៅលេងទឹកភ្លៀងខ្លាំងមែនទែនដោយសារតែក្តាន់ភេទនេះគឺចូលចិត្តភាពត្រជាក់របស់ទឹកភ្លៀងខ្លាំងណាស់អាហាររបស់វាគឺស្មៅនិងរុក្ខជាតិតូចៗនិងស្លឹកឈើស្រស់ខ្ចីខ្នាតធំដែលមាននៅក្នុងតំបន់នោះស្រាប់ចំពោះរូបរាងលក្ខណៈរបស់វាបើមានលួតលាយក្រឡេក្រឡាខ្លាឃ្លោកដូចជាអូតកវែងអាចនិយាយបានថាវាដូចគ្នាស្ទើរតែ 95% ទៅហើយចំពោះមូលហេតុដែលធម្មជាតិបានបង្កើតវាមកឲ្យមានជើងវែងកវែងបែបនេះគឺដើម្បីឲ្យវាអាចស៊ីស្លឹកឈើស្រស់ៗដែលមានកម្ពស់ខ្ពស់បានបងប្អូនមើលចុះវាអាចឈរជើង2និងបោះជើងមុខទៅលើបូករួមជាមួយនឹងកដែលវែងអាចតោងស៊ីស្លឹកឈើដែលមានកម្ពស់រហូតដល់3-4ម៉ែត្រឯណោះតាមពិតទៅបើសិនជាវាស៊ីស្មៅនៅខាងក្រោមខាងក្រោមក៏អាចរស់បាននោះដែរតែដោយសារតំបន់ដែលវារស់នៅនោះគឺមិនសូវមានទឹកផឹកទើបបានជាវាខំតោងស៊ីស្លឹកឈើត្រួយខ្ចីដែលនៅទីខ្ពស់ឬស្លឹកឈើដែលវាស៊ីនោះគឺមានសំណើមធ្វើឲ្យវាមិនបាច់ផឹកទឹករាប់ខែក៏មិនអីនោះដែរអរគុណដែលមើលដល់ចប់តែបងប្អូនចូលចិត្តក្តាន់មួយប្រភេទនេះអត់កុំភ្លេច like និង share ម្នាក់មួយផងដោយវីដេអូមួយនេះគឺ sponsor ដោយ Brand Philip